បាទសួស្តីបងប្អូននៅក្នុងសង្គម YouTube និង Facebook ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកតជួសឈាមបាទជួសឈាមហើយនឹងត្រួតសុខភាពនោះគឺដើម្បីតតវីសាប៉ាសពតនិងប័ណ្ណធ្វើការនៅស្រុកថៃបងប្អូននេះជាសកម្មភាពពលករយើងមកត្រួតសុខភាពហើយនឹងជួសឈាមបាទក្នុងបទីពេទ្យកន្លែងបងវ៉ែកបាទអត់ទៅមានមនុស្សទេអត់ទៅមានមនុស្សទេសบายមនុស្សហើយបាទពួកខ្ញុំជួសឈាមនេះអស់កាលជួសឈាមនឹងអស់4200ហើយនៅបាត់ធ្វើការនៅប៉ាសពតទៀតបងប្អូនអើយបាទបងឲ្យតរត់គេនៅខាមួយឆ្នាំមួយឆ្នាំ8000 បាតវាចូល200ដុល្លារជាងបាត់ហើយជីវិតគឺវាចឹងហើយធ្វើការបងលុយចូលរត់គេរាល់ឆ្នាំបើយើងអត់បងលុយចូលរត់អត់តទេគេចាប់យើងបាទនេះគឺសកម្មភាពនៅកន្លែងមន្ទីរពេទ្យមកកាហ្វេនៅកន្លែងមន្ទីរពេទ្យមកជួសឈាមនិងជួសសុខភាពបើគាត់ថាអត់សូវមានមនុស្សទេបាទមនុស្សសប្បាយដសារតែគេបើកមកយូរហើយ3ខែអញ្ចឹងទៅក៏សប្បាយមនុស្សដើម្បីយើងបន្តអាយុវីសានិងប័ណ្ណធ្វើការបន្តទៀតដើម្បីរកប្រាក់ផ្ញើទៅឲ្យពុកម្ដាយបងប្អូននៅផ្ទះជីវិតកម្មករគឺវាអញ្ចឹងហើយគឺថាវាមិនស្រួលទេធ្វើការពិបាកហើយមួយឆ្នាំយើងត្រូវបង់លុយឲ្យថ្លៃប៉ាសពតថ្លៃពេទ្យថ្លៃអីគេរហូតបាទនេះគឺកម្មភាពរួមទាំងអស់កម្មភាពរួមទាំងអស់តោះតើយើងមិនចាយទេ